គ្រាន់តែឃើញម្ហូបមួយមុខនេះយើងប្រហែលជាគិតថានេះមើលទៅដូចជាផាក់លើអញ្ចឹងម្ហូបមួយមុខនេះគឺស្តៀងនឹងផាក់លើមែនឬក៏យើងអាចហៅថាជាបងប្អូនជីដូនមួយនឹងគ្នាតែតាមការពិតទៅនេះគឺជាខក្រពះជ្រូកលាយជាមួយនឹងគ្រឿងក្នុងផ្សេងៗទៀតអមរយៈធំ page Facebook របស់ខ្ញុំឈ្មោះ Kitchen Story មានបញ្ហាដូច្នេះរាល់ពេលដែលខ្ញុំបង្ហោះវីដេអូថ្មីទៅបងប្អូនភាគច្រើនមិនអាចឃើញវីដេអូរបស់ខ្ញុំបានទេហេតុនេះហើយបងប្អូនខ្លះគិតថាខ្ញុំបានឈប់ធ្វើវីដេអូឬក៏ខ្ញុំរវល់ធ្វើអីណាមួយអញ្ចឹងទៅដូច្នេះហើយខ្ញុំចង់សូមបងប្អូនឲ្យជួយចុច like និង share វីដេអូនេះរបស់ខ្ញុំព្រមទាំងវីដេអូផ្សេងៗទៀតដែលមាននៅក្នុង page របស់ខ្ញុំផងដែរដើម្បីធ្វើឲ្យ Facebook ជួយលើកវីដេអូរបស់ខ្ញុំទៅក្នុង new feed របស់បងប្អូនឥឡូវនេះសូមតាមដានអំពីវិធីធ្វើម្ហូបនេះជាមួយគ្នាគ្រឿងផ្សំទី1ដែលខ្ញុំត្រូវរៀបចំទុកឲ្យហើយគឺមានខ្ទឹមស10កំពឹសហើយនិងដើមជីវ៉ាន់ស៊ុយខ្ញុំហាន់វារាងតូចៗបន្តិចរួចហើយយកវាមកបុកចូលគ្នានៅពេលដែលខ្ទឹមសហើយនិងគល់ជីវ៉ាន់ស៊ុយដូចជារាងម៉ត់បន្តិចហើយខ្ញុំក៏ដាក់ម្រេចគ្រាប់ចូលចំនួន1ស្លាបព្រាបាយរួចហើយបុកគ្រឿងទាំង3ហ្នឹងឲ្យម៉ត់មែនទែននៅពេលដែលយើងបុកគ្រឿងទាំង3នេះម៉ត់ល្អហើយសូមបងប្អូនទុកវាម្ល៉េះសិនបន្ទាប់មកយើងត្រូវដាំទឹកមួយឆ្នាំងដើម្បីស្រុះគ្រឿងក្នុងជ្រូកឲ្យស្អាតជាមុនសិនហើយនៅក្នុងទឹកនេះខ្ញុំបានដាក់ស្លឹក bay leaf ខ្ញីអំបិលហើយនិងស្រាសបើសិនជាបងប្អូនអត់មានស្លឹក bay leaf ទេអាចប្រើគល់ស្លឹកគ្រៃឬក៏ស្លឹកក្រូចសើចក៏បានដែរនៅពេលដែលទឹកពុះខ្ជិលអស់ហើយសូមបងប្អូនដាក់គ្រឿងក្នុងជ្រូកចូលថ្ងៃនេះខ្ញុំប្រើក្រពះហើយលាយជាមួយនឹងគ្រឿងក្នុងបន្តិចបន្តួចទៀតសរុបចូលគ្នាគឺចំនួន1គីឡូហើយខ្ញុំដាក់វាស្រស់ឬក៏តាមពិតទៅគឺដូចជាស្ងោរចំនួន10នាទីដើម្បីឲ្យវាបាត់ជាតិឆ្អាបហើយនឹងក្លិនមិនល្អផ្សេងៗ10នាទីក្រោយមកខ្ញុំក៏ស្រង់គ្រឿងក្នុងទាំងអស់នឹងចេញរួចហើយយកវាទៅលាងទឹកឲ្យស្អាតមួយសាទៀតបន្ទាប់មកខ្ញុំចាប់ផ្ដើមកូរស្ករត្នោត1ស្លាបព្រាបាយឲ្យឡើងឈ្ងុយនៅពេលដែលស្ករឡើងឈ្ងុយល្អហើយខ្ញុំក៏ដាក់គ្រឿងខ្ទឹមសដែលយើងបានបុកអំបាញ់មិញលីងវាឲ្យឡើងឈ្ងុយដែរបន្ទាប់មកសូមបងប្អូនដាក់គ្រឿងផ្សំរសជាតិមានដូចជាទឹកត្រី3ស្លាបព្រាបាយពេញទឹកស៊ីអ៊ីវ3ស្លាបព្រាបាយពេញហើយនិងទឹកប្រេងខ្យង2ស្លាបព្រាបាយក្រោយពីដាក់គ្រឿងផ្សំរសជាតិចូលអស់ហើយសូមបន្តឆាវាចូលគ្នាឲ្យសព្វរួចហើយសូមដាក់ខ្ញីចូលខ្ញីនេះខ្ញុំប្រើចំនួន1ដុំដោយហាន់វាជាចំណិតស្ដើងៗបន្ទាប់មកទើបដាក់គ្រឿងក្នុងចូលនៅពេលដែលដាក់គ្រឿងក្នុងចូលរួចហើយបងប្អូនអាចដាក់ទឹកចូលបន្តិចបានការពារកុំឲ្យខ្លោចបាតឆ្នាំងរួចហើយយើងចាប់ផ្ដើមកូរត្រឡប់គ្រឿងក្នុងនឹងចុះឡើងដើម្បីឲ្យវាឡើងពណ៌ល្អស្មើគ្នាហើយរួចមកសូមបងប្អូនដាក់ផ្កាច័ន្ទចំនួន2គ្រាប់ដើម្បីឲ្យវាមានក្លិនឈ្ងុយបងប្អូនប្រហែលជាឆ្ងល់ថាតើម្ហូបមួយមុខនេះខុសគ្នាពីផាក់លើយ៉ាងម៉េចទៅដោយសារគ្រឿងផ្សំមើលទៅស្តៀងគ្នាមែនតើចាតាមពិតទៅគ្រឿងផ្សំពិតជាស្តៀងគ្នាណាស់ក៏ប៉ុន្តែដោយសារយើងប្រើផ្កាច័ន្ទតែបន្តិចវាអត់សូវមានក្លិនដូចផាក់លើទេហើយយើងបានប្រើខ្ញីរាងច្រើនដូច្នេះក្លិនខ្ញីបានលុបនៅលើក្លិនផ្កាច័ន្ទរួចហើយនៅពេលដែលមើលទៅគ្រឿងក្នុងជ្រូកឡើងពណ៌ក្រហមល្អស្មើគ្នាហើយសូមបងប្អូនចាក់ទឹកចូលចំនួនកន្លះលីត្របន្ទាប់មកសូមដាក់ពងក្រួយកន្លះគីឡូប៉ុន្តែបើបងប្អូនអត់មានពងក្រួយទេអាចប្រើពងមាន់ឬក៏ពងទាស្ងោរក៏បានដែរបន្ទាប់មកសូមបងប្អូនបិទគម្របឆ្នាំងហើយរំងាស់ខនេះនៅលើភ្លើងខ្សោយល្មមរហូតទាល់តែគ្រឿងក្នុងជ្រូកនឹងឆ្អិនល្មមតាមដែលបងប្អូនចង់បានសម្រាប់ខ្ញុំបានរំងាស់ខនេះប្រហែលជា30ទៅ45នាទីដើម្បីកុំឲ្យគ្រឿងក្នុងទៅជាទន់ឬក៏ផុយខ្លាំងពេកក្រោយពីបានរំងាស់ឲ្យគ្រឿងក្នុងនេះផុយល្មមតាមដែលបងប្អូនចង់បានហើយបងប្អូនអាចភ្លក់រសជាតិមើលថាតើវាឆ្ងាញ់ហើយឬនៅបើសិនជាខ្វះ Oyster អីបងប្អូនអាចថែមថយទៅតាមចំណង់ចំណូលចិត្តតែប៉ុណ្ណឹងគឺរសជាតិស្រេចហើយយើងអាចលើកសាច់ឡើងមកហាន់វាដាក់ចានរួចហើយយកទៅញ៉ាំផ្ទាប់ជាមួយនឹងបន្លែស្រស់ផ្សេងៗដូចជាស្ពៃចង្កឹះស្ពៃទឿឬក៏ស្ពៃខ្មៅអីជាដើមតាមដែលបងប្អូនចូលចិត្តហើយសម្រាប់ខមួយមុខនេះដែរបើសិនជាបងប្អូនចង់ដាក់បន្លែថែមក៏បានដែរឧទាហរណ៍បងប្អូនចង់ដាក់ដើមខាត់ណាឬក៏ចង់ដាក់ស្ពៃជូរឬស្ពៃជ្រក់ហ្នឹងក៏បានដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបើសិនជាបងប្អូនចូលចិត្តសូមជួយចុច like និង share វីដេអូនេះឲ្យខ្ញុំផងឬក៏ជួយចុច subscribe និង like page Facebook របស់ខ្ញុំដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា